ចតុស្និកជនជាទីមេត្រីសូមបន្តមកទទួលជ្រាបអំពីព័ត៌មានថ្មីមួយគឺប៉ែប៉ាន់តែនឹងហេតុការណ៍ដល់នឹកស្មានមិនដល់មួយបានកើតឡើងនៅក្នុងទីក្រុងហុងកុងអមឡុងពេលប្រកុំดนตรีពលគឺក្រុមអ្នករាំកំពុងតែសម្ដែងនៅលើឆាកសុកសុកស្រាប់តែផ្ទាំង LED បានថ្្លាក់មកសង្កត់អ្នករាំចំនួន២នាក់ហើយត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗ ថ្មីថ្មីនេះមានហេតុការណ៍នឹកស្មានមិនដល់មួយបានកើតឡើងនៅក្នុងការប្រកបតន្ត្រីនៅទីក្រុងហុងកុងពូលគឺក្រុមអ្នករំកំពុងតែសម្តែងនៅលើឆាកសក់សក់ស្រាប់តែធ្លាក់ផ្ទាំង LED សង្កត់អ្នករំពីរនាក់បញ្ជូនទៅកັນមុនទីពេតភ្លាមភ្លាមនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន ABC នៅថ្ងៃទី29ខែកក្កដាឆ្នាំ2022 តាមរយៈវីដេអូមួយដែលត្រូវបានបង្ហោះនៅលើបណ្ដាញសង្គមគឺបញ្បង្ហាញថាអំឡុងពេលក្រុមអ្នករំសម្តែងនៅលើឆាកនៃការប្រគំតន្ត្រីស្រាប់តែមានផ្ទាំង LED មួយក្នុងចំណោមផ្ទាំងជាច្រើនបានធ្លាក់ចុះមកក្រោម ទាំងនោះបានធ្លាក់មឹកក្រមប៉ះអ្នករំម្នាក់ចំកបាលនិងខ្លួនផ្ទាល់មុននឹងលួទៅលឺអ្នកសម្ដែងម្នាក់ទៀតខណៈអ្នកទស្សនាស្រែកយ៉ាងរន្ធត់វីដេអូមួយបានបង្ហាញឲ្យឃើញថាអ្នកសម្ដែងដែលនៅសល់នៅលើឆាកបានប្រញាប់ប្រញាល់ទៅជួយអ្នកដែលត្រូវផ្ទាំង LED ធ្លាក់ពីលើប៉ូលីសបាននិយាយថាអ្នករំប្រុសទាំងពីរបានដឹងខ្លួនពេលបញ្ជូនទៅកាន់មុនទី8 Queen Elizabeth ប្រពន្ធផ្សាប់ផ្សាយក្នុងស្រុកបានអេរីកាដោយដកស្រង់សម្ដីពីក្រុមគ្រូពេទ្យអ្នករស់ម្នាក់ស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរខណៈម្នាក់ទៀតមានស្ថានភាពធម្មតាប៉ូលីសបាននិយាយថាក្នុងហេតុការណ៍នេះ ក៏មានតួលេខជន3នាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរប៉ែតផងដែរដោយម្នាក់មានអារម្មណ៍មិនស្រួលខ្លួននិង2នាក់ទៀតស្ថិតក្នុងស្ថានភាពតក់ស្លុតប៉ុន្តែពួកគេត្រូវការការព្យាបាលគូជម្រាបផងដែរថាការប្រកបឌន្ត្រៃនេះត្រូវបានធ្វើឡើងនៅសាល Hong Kong Coliseum ក្នុងទីក្រុង Hong Kong កម្មវិធីនេះត្រូវបានបាត់ភ្លាមភ្លាមបន្ទាប់ពីមានហេតុការណ៍ខាងលើកើតឡើងខណៈអញ្ញាធិហុងកុងកំពុងបើកការស៊ើបអង្កេតជំវិញករណីនេះ